កម្ពុជាប្រជាធិបតេយ្យ1975ដល់1979រចនាសម្ព័ន្ធដឹកនាំការចូលកាន់កាប់អំណាចរបស់ខ្មែរក្រហមការចូលកាន់កាប់ទីក្រុងភ្នំពេញនៅថ្ងៃទី17មេសាឆ្នាំ1975កងទ័ពខ្មែរក្រហមបានវាយលុកចូលទីក្រុងភ្នំពេញពីគ្រប់ទិសទីខ្មែរក្រហមបានជម្លៀសប្រជាជនចេញពីទីក្រុងភ្នំពេញដោយបង្ខំក្រោមលេសថាអង្គការខ្លាចអាមេរិកមកទម្លាក់គ្រាប់បែកចង់បោះសម្អាតខ្មាំងនិងខ្វះមធ្យោបាយដឹកស្បៀងឲ្យប្រជាជននៅក្នុងទីក្រុងភ្នំពេញអ្នករឹងទទឹងនឹងបញ្ជាអង្គការនឹងត្រូវចាប់ចងឬបាញ់ចោលភ្លាមៗនៅទីកន្លែងគោលការណ៍របស់ពួកខ្មែរក្រហមនៅថ្ងៃទី20ដល់25ខែឧសភាឆ្នាំ1975ខ្មែរក្រហមបានរៀបចំការប្រជុំមួយធំនិងបានប្រកាសគោលការណ៍8ចំណុចសម្រាប់អនុវត្តទូទាំងប្រទេសគោលការណ៍ទាំងនោះរួមមានជំលះប្រជាជនឲ្យចេញពីទីក្រុងប្រជុំជនទាំងអស់ជាពិសេសទីក្រុងភ្នំពេញលុបបំបាត់ទីផ្សារលុបបំបាត់ការប្រព្រឹត្តរូបិយប័ណ្ណសឹកលោកសង្ឃក្នុងសំណាក់ប្រពុទ្ធសាសនាទាំងអស់ហើយឲ្យទៅធ្វើស្រែចម្ការនៅតំបន់មូលដ្ឋានជនបទប្រហារជីវិតមេដឹកនាំរបស់របបលន់នល់បង្កើតសហករណ៍កម្រិតខ្ពស់ទូទាំងប្រទេសបណ្ដេញជនជាតិភៀសតិចវៀតណាមឲ្យចេញទាំងអស់បញ្ជូនទ័ពទៅតាមព្រំប្រទល់ជាពិសេសព្រំប្រទល់វៀតណាមការបង្កើតរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យអង្គការពាក្យអង្គការមួយម៉ាត់គ្រប់ដណ្ដប់ទាំងបកគុំនេះទាំងអង្គការនីតិបញ្ញត្តិនីតិប្រតិបត្តិនិងអំណាចតុលាការអង្គការបដិវត្តត្រូវបានបង្កើតឡើងដោយសមាជិកបកគុំនេះកម្ពុជានៅខែកញ្ញាឆ្នាំ1975គណៈបកកម្មាធិការប្រចាំបកគុំនេះកម្ពុជារួមមានពលពតនួនជាសោភឹមអៀងសារីសុនសេនឈិតជឿនហៅតមុកនិងវូនវ៉េតរដ្ឋធម្មនុញ្ញកម្ពុជាប្រជាធិបតេយ្យពីថ្ងៃទី15ដល់ថ្ងៃទី19ខែធ្នូឆ្នាំ1975មហាសន្និបាតជាតិបានរូបឡើងនៅទីក្រុងភ្នំពេញដែលមានសមាជិកចូលរួមចំនួន 1,000 នាក់និងបានអនុម័តរដ្ឋធម្មនុញ្ញកម្ពុជាប្រជាធិបតេយ្យថ្ងៃទី5ខែមករាឆ្នាំ1976រដ្ឋធម្មនុញ្ញត្រូវបានដាក់ឲ្យប្រើប្រាស់ជាផ្លូវការដោយមាន16ជំពូកនិងចែកចេញជា21មាត្រាតាមរយៈរដ្ឋធម្មនុញ្ញនេះកម្ពុជាត្រូវបានប្តូរឈ្មោះជាផ្លូវការថាកម្ពុជាប្រជាធិបតេយ្យរដ្ឋធម្មនុញ្ញបានបង្កើតសភាតំណាងប្រជាជនចំនួន250អាសនៈដែលក្នុងនោះរួមមាន150អាសនៈតំណាងវណ្ណៈកសិករ50អាសនៈតំណាងវណ្ណៈពលករនិងកម្មករនិង50អាសនៈតំណាងកងទ័ពបដិវត្តកម្ពុជាចម្រៀងជាតិកម្ពុជាប្រជាធិបតេយ្យមានឈ្មោះថា17មេសាមហាជោគជ័យរចនាសម្ព័ន្ធគ្រប់គ្រងរដ្ឋបកគុំនីកម្ពុជាគឺជាអង្គការតែមួយគត់ដែលមានអំណាចនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យបកនេះមានប៉ុលពតឬសាឡុតសជាលេខាបកនិងនួនជាជាអនុលេខាបកគណៈកម្មការតិការអចិន្ត្រៃយ៍បកគឺជាអង្គការតែមួយគត់ដែលមានសិទ្ធិអំណាចក្នុងការធ្វើសេចក្តីសម្រេចចិត្តអនុម័តគោលនយោបាយរដ្ឋាភិបាលនិងលក្ខន្តិកៈផ្សេងៗភូមិសាស្ត្ររដ្ឋបាលបកគុំនីកម្ពុជាបានបែងចែកតំបន់រដ្ឋបាលនៃរដ្ឋកម្ពុជាប្រជាធិបតេយ្យ7ភូមិភាគភូមិភាគទាំងនោះរួមមានភូមិភាគបូព៌ាភូមិភាគ203ភូមិភាគនិរតីភូមិភាគ405ភូមិភាគឧត្តរភូមិភាគ303ភូមិភាគពាយ័ព្យភូមិភាគ560ភូមិភាគបច្ឆឹមភូមិភាគ401ភូមិភាគឥសានភូមិភាគ108ហើយនៅឆ្នាំ1977ភូមិភាគកណ្ដាលត្រូវបង្កើតឡើងដែលមានទីតាំងនៅត្រង់ភូមិភាគឧត្តរចាស់ដែលភូមិភាគឧត្តរត្រូវបានបដូរទៅកាន់តំបន់សៀមរាបឧត្តរមានជ័យនិងតំបន់ព្រះវិហារវិញភ
ភូមិភាគតំបន់និងស្រុកមួយចំនួនត្រូវបានដាក់លេខសម្គាល់នៅក្រោមភូមិភាគមានតំបន់ស្រុកឃុំសហករណ៍កម្រិតខ្ពស់និងភូមិសហករណ៍កម្រិតទាប